នឹងអរិយធម៌ដ៏ចំណាស់ទាំង4នៃមនុស្សជាតិគឺអ៊ីជីប មេសូប៉ូតាមី ឥណ្ឌានិងចិនមានទំនាក់ទំនងរកស៊ីជាមួយគ្នាច្រើនតាំងពីយុគសម័យបុរាណក៏ប៉ុន្តែប្រជាជននៅក្នុងតំបន់ទាំងមូលនេះច្រើនតែជាអ្នកជំនាញខាងការដឹកជញ្ជូនតាមផ្លូវគោកឬក៏មានការដឹកជញ្ជូនតាមផ្លូវទឹកខ្លះដែរក៏ប៉ុន្តែគឺជាការដឹកជញ្ជូនតាមដងទន្លេបើគេនិយាយអំពីអ្នកជំនាញខាងដើរសមុទ្រវិញគេត្រូវទៅមើលបណ្ដារដ្ឋដែលចាប់កំណើតឡើងជាបន្តគ្នានៅជុំវិញសមុទ្រមេឌីទែរ៉ាណេយើងស្ថិតនៅក្នុងអំឡុងយុគសម័យលង្ហិនគឺប្រមាណពី3000ឆ្នាំមុនគ្រិស្តសករាជរហូតទៅដល់ប្រមាណជា1000ឆ្នាំមុនគ្រិស្តសករាជនៅខាងជើងឆ្នេរសមុទ្រអ៊ីជីបក្នុងសមុទ្រមេឌីទែរ៉ាណេមានកោះដ៏ធំមួយឈ្មោះថាកោះក្រែតដែលបច្ចុប្បន្ននេះគឺជាផ្នែកមួយនៃប្រទេសក្រិចគឺអ្នកកោះក្រែតនេះហើយដែលជាអ្នកដោះគំនិតនិងមានជំនាញខាងនាវាចរតាមផ្លូវសមុទ្រមុនគេដោយពួកគេបានបង្កើតនាវាសមុទ្រមួយប្រភេទដែលមានឈ្មោះបោះសម្លេងពាសពេញផ្ទៃសមុទ្រតាំងពីយុគសម័យបុរាណរហូតទៅដល់សតវត្សទី14នៃគ្រិស្តសករាជនាវាសមុទ្របង្កើតឡើងដោយអ្នកកោះក្រែតនេះត្រូវបានគេឲ្យឈ្មោះតាមភាសាក្រិចបុរាណថា Galea ហើយតាមភាសាបារាំងបច្ចុប្បន្នថា Galea គឺជាប្រភេទនាវាសមុទ្រដែលមានក្តោងផងនិងមានដងចែកផងដែលតម្រៀបជាជួរទាំងសងខាងតាំងពីក្បាលរហូតដល់កន្ទុយដោយសារតែនៅសម័យកាលនោះមនុស្សនៅមិនទាន់រកឃើញទ្រឹស្ដីរូបវិទ្យាដើម្បីអាចប្រើកម្លាំងទល់នឹងកម្លាំងបាននៅឡើយដូច្នេះក្នុងការបើកបរនាវា Galea គេអាចបើកក្តោងប្រើតែនៅពេលណាដែលមានខ្យល់បក់មកពីខាងក្រោយប៉ុណ្ណោះហើយក្រៅពីនេះគេត្រូវមានមនុស្សចែវទើបវាអាចធ្វើដំណើរទៅមកបានដោយសារតែហេតុនេះហើយទើបនាវា Galea ដែលជានាវាដ៏មាំមិនខ្លាចព្យុះមិនខ្លាចរលកក៏ប៉ុន្តែមិនអាចធ្វើដំណើរចេញឆ្ងាយពីឆ្នេរបានយូរនោះទេដោយសារតែចំនួនមនុស្សដែលត្រូវចែវមានចំនួនច្រើនហើយប្រើកម្លាំងច្រើនដូច្នេះត្រូវការផឹកទឹកច្រើនដែលគេមិនអាចដឹកយកតាមគ្រប់គ្រាន់សម្រាប់ច្រើនថ្ងៃបានទើបចាំបាច់ត្រូវតែចូលសម្ចតនៅមាត់ឆ្នេរជារៀងរាល់យប់ក៏ប៉ុន្តែទោះជាយ៉ាងនេះក៏ដោយនាវា Galea គឺជាមធ្យោបាយដឹកជញ្ជូនដ៏សំខាន់មួយសម្រាប់ឲ្យអ្នកកោះក្រែតធ្វើជំនួញជួញដូរតាមផ្លូវសមុទ្រនៅជុំវិញតំបន់មេឌីទែរ៉ាណេចាប់តាំងពីអ៊ីជីបរហូតទៅដល់ក្រិចយើងធ្លាប់បានឃើញហើយថារបរកសិកម្មជួយឲ្យមនុស្សបង្កើនសមត្ថភាពផលិតបានច្រើនជាងការបរបាញ់រហូតដល់ទៅរាប់រយដងរបរជួញដូររឹតតែជួយឲ្យមនុស្សមានបានកាន់តែឆាប់ជាងរបរកសិកម្មទៅទៀតហើយដូច្នេះហើយបានជាអ្នកកោះក្រែតសម័យដើមគឺជាអ្នកមានដ៏ស្ដុកស្ដំបំផុតក៏ប៉ុន្តែនៅចុងយុគសម័យលង្ហិនប្រមាណជា1000ឆ្នាំមុនគ្រិស្តសករាជប្រមាណជាង3000ឆ្នាំមុនសម័យកាលបច្ចុប្បន្នអ្នកកោះក្រែតដែលជាអ្នកពូកែខាងជំនួញក៏ចាប់ផ្ដើមធ្លាក់ចុះដុនដាបម្យ៉ាងប្រហែលមកពីពួកគេត្រូវទទួលរងនៅចំហាយនៃការផ្ទុះភ្នំភ្លើងដ៏ធំមួយនៅកោះដែលនៅក្បែរនោះហើយម្យ៉ាងទៀតពួកគេត្រូវទទួលនៅការឈ្លានពានពីសំណាក់ក្រិចនិងហ្វីនីស៊ីដែលមានទីតាំងនៅម្ដុំប្រទេសលីបង់បច្ចុប្បន្ននៅពេលនោះក្រិចនិងហ្វីនីស៊ីដែលបានរៀនសូត្រច្រើនពីកោះក្រែតក៏សុទ្ធតែជាអ្នកមានជំនាញខាងដើរសមុទ្រដែរក្រិចកាន់កាប់ដែនសមុទ្រដែលនៅប៉ែកខាងជើងកោះក្រែតចំណែក Phoenicia វិញកាន់កាប់ដែនសមុទ្រដែលនៅក្បែរលីបង់បច្ចុប្បន្ន Greg និង Phoenicia ជាអ្នកជំនាញខាងនាវាចរនិងការជួញដូរផ្លូវសមុទ្រដូចគ្នាក៏ប៉ុន្តែមានវប្បធម៌ខុសគ្នាប្រជាជន Greg និយាយភាសាក្នុងអំបូរអឺរ៉ុបចំណែកអ្នកស្រុក Phoenicia វិញនិយាយភាសាមួយដែលក្រោយមកបានក្លាយទៅជាភាសាអារ៉ាប់បច្ចុប្បន្នអ្នកស្រុក Phoenicia ដែលជាអ្នកពូកែខាងមុខជំនួញបានបង្កើតនូវស្នាដៃដ៏សំខាន់មួយដែលបន្សល់ទុកជាកេរមរតកដល់មនុស្សជាតិភាគច្រើននៅក្នុងសម័យកាលបច្ចុប្បន្នគឺអក្ខរក្រមពោលគឺប្រព័ន្ធសំណេរដោយផ្អែកលើព្យញ្ជនៈនិងស្រៈប្រព័ន្ធសំណេរជាសញ្ញាដូចជាភាសាចិននិងអ៊ីជីបនៅក្នុងសម័យកាលបុរាណនោះមិនឆ្លើយតបនឹងតម្រូវការជាក់ស្ដែងរបស់អ្នកជំនួយនោះទេដោយសារតែវាមានសញ្ញាច្រើនពេករហូតដល់ទៅរាប់ម៉ឺនសញ្ញាដើម្បីបង្កើនប្រសិទ្ធភាពក្នុងការចាត់ចែងមុខជំនួយរបស់ពួកគេអ្នកស្រុក Phoenicia ក៏បានបែកគំនិតពីការប្រើសំណេរជាសញ្ញារាប់ម៉ឺនសញ្ញាបែរមកប្រើអក្សរឬអក្ខរៈដែលមានចំនួនតែជា20ដោយអក្សរនីមួយៗមិនមានអត្ថន័យអ្វីទាំងអស់ក៏ប៉ុន្តែគេអាចយកវាទៅផ្គុំនិងផ្សំបង្កើតបានជាពាក្យយ៉ាងច្រើនសន្ធឹកសន្ធាប់តាមតែចិត្តចង់បានតាមការពិតអ្នកជំនាញខាងបុរាណវិទ្យានិងភាសាវិទ្យាបានរកឃើញអត្ថបទដែលសរសេរដោយប្រើប្រព័ន្ធអក្ខរក្រមដែលមានអាយុកាលតាំងពីប្រមាណជា1400ឆ្នាំមុនគ្រិស្តសករាជពោលគឺតាំងពីមុនសម័យកាល Phoenicia ទៅទៀតប្រព័ន្ធអក្ខរក្រមដ៏ចំណាស់នេះត្រូវបានគេរកឃើញនៅក្នុងតំបន់មួយដែលស្ថិតនៅក្នុងប្រទេសស៊ីរីបច្ចុប្បន្ននេះមានន័យថាការសរសេរតាមប្រព័ន្ធព្យញ្ជនៈនិងស្រៈត្រូវបានគេប្រើប្រាស់តាំងពីមុនសម័យកាល Phoenicia ទៅទៀតក៏ប៉ុន្តែគឺអ្នកស្រុក Phoenicia ដែលយកសំណេរបែបនេះមកអភិវឌ្ឍទៅជាប្រព័ន្ធសំណេរដ៏ទូលំទូលាយនិងពេញលេញប្រព័ន្ធសំណេរដែលត្រូវបានយើងប្រើប្រាស់យ៉ាងទូលំទូលាយបំផុតនៅក្នុងសម័យកាលបច្ចុប្បន្ននេះសប្តាហ៍ថ្ងៃនេះក្រៅពីចិននិងជប៉ុន
គ្រប់ភាសាទាំងអស់នៅលើភពផែនដីនេះសុទ្ធតែប្រើប្រព័ន្ធសំណេរជាអក្សរឬអក្ខរៈក្នុងនោះក៏មានរួមទាំងភាសាខ្មែរផងដែរក្នុងតំបន់មេឌីទែរ៉ាណេសម័យបុរាណក្រិចនិងហ្វីនីស៊ីមិនធ្វើសង្គ្រាមនឹងគ្នានោះទេក៏ប៉ុន្តែពួកគេធ្វើការបែងចែកដែនឥទ្ធិពលគ្នាដើម្បីបោះទីតាំងធ្វើអាណានិគមទៅតាមទិសដៅរៀងៗខ្លួនគឺក្រិចនៅឆ្នេរប៉ែកខាងជើងនៃសមុទ្រមេឌីទែរ៉ាណេចំណែកហ្វីនីស៊ីនៅឆ្នេរប៉ែកខាងត្បូងអាណានិគមក្នុងន័យនេះគឺខុសពីអាណានិគមក្នុងសម័យទំនើបសម្រាប់ពួកក្រិចនិងហ្វីនីស៊ីនៅសម័យដើមនៅពេលណាដែលទីក្រុងមួយមានមនុស្សច្រើនពេកក្រុមគ្រួសារខ្លះក៏ចាក់ចេញពីក្រុងនេះទៅកាន់ទីកន្លែងថ្មីដែលនៅតាមកោះឬតាមបណ្ដោយឆ្នេរសមុទ្រមេឌីទែរ៉ាណេដើម្បីបង្កើតទៅជាទីក្រុងថ្មីមួយដែលមានរចនាសម្ព័ន្ធគ្រប់គ្រងឯករាជ្យដាច់ចេញពីក្រុងចាស់ទាំងក្រិចទាំងហ្វីនីស៊ីនិងបណ្ដាប្រទេសអាណាចក្រផ្សេងទៀតនៅក្នុងសម័យកាលនោះមិនមានការបង្កើតជាប្រទេសក្នុងទម្រង់ជាប្រជាជាតិដូចជាសប្តាហ៍ថ្ងៃនេះទេពួកគេគ្រាន់តែជាប្រជាជនដែលចេញពីអំបូរតែមួយនិយាយភាសាដូចគ្នាមានវប្បធម៌ដូចគ្នាហើយរស់នៅជាអាណាចក្រធំមួយរួមគ្នាក៏ប៉ុន្តែមានអំណាចដឹកនាំឯករាជ្យដាច់ពីគ្នាទៅតាមទីក្រុងផ្សេងគ្នាប្រៀបបាននឹងកូនរដ្ឋតូចឯករាជ្យដាច់ចេញពីគ្នាអាណានិគមក្រិចភាគច្រើនស្ថិតនៅឆ្នេរប៉ែកខាងជើងនៃសមុទ្រមេឌីទែរ៉ាណេក៏ប៉ុន្តែក៏មានផងដែរនៅជុំវិញសមុទ្រខ្មៅនៅអ៊ីតាលីនិងប៉ែកខាងត្បូងប្រទេសបារាំងរហូតមកទល់នឹងសប្តាហ៍ថ្ងៃនេះគេនៅតែអាចសង្កេតឃើញពីសំណល់អាណានិគមក្រិចសម័យបុរាណតាមរយៈឈ្មោះនៃក្រុងខ្លះដូចជានៅក្នុងប្រទេសបារាំងនិងអ៊ីតាលីជាអាចក្រុងនីសដែលស្ថិតនៅប៉ែកខាងត្បូងប្រទេសបារាំងជាប់នឹងសមុទ្រមេឌីទែរ៉ាណេគឺជាឈ្មោះដែលមានឫសគល់ពីភាសាក្រិចនីកាយ៉ាដែលមានន័យថាជ័យជំនះហើយទីក្រុងណាប៉ូលីនៅអ៊ីតាលីជាឈ្មោះคล้ายពីភាសាក្រិចនីអាប៉ូលីសដែលមានន័យថាទីក្រុងថ្មីនៅឆ្នេរប៉ែកខាងត្បូងនៃសមុទ្រមេឌីទែរ៉ាណេវិញក្រិចបានបោះទីតាំងធ្វើអាណានិគមតែនៅក្នុងតំបន់ស៊ីរេណៃមួយប៉ុណ្ណោះតំបន់ស៊ីរេណៃដែលស្ថិតនៅក្នុងប្រទេសលីប៊ីសប្តាហ៍ថ្ងៃក្រៅពីតំបន់ស៊ីរេណៃនេះនៅតាមបណ្ដោយឆ្នេរប៉ែកខាងត្បូងនៃសមុទ្រមេឌីទែរ៉ាណេគឺជាដែនអាណានិគមរបស់ហ្វីនីស៊ីក្រិចនិងហ្វីនីស៊ីធ្វើត្បិតតែនីវីហ្គាឡែរបស់ពួកគេពិបាកនឹងធ្វើដំណើរចេញឆ្ងាយពីឆ្នេរសមុទ្រក្នុងរយៈពេលវែងក៏ប៉ុន្តែពួកគេនៅតែអាចធ្វើដំណើរតាមផ្លូវសមុទ្រចេញពីមេឌីទែរ៉ាណេទៅកាន់តំបន់ឆ្ងាយផ្សេងទៀតដោយធ្វើដំណើរស៊ូសៀតាមឆ្នេរពួកក្រិចធ្វើដំណើរចេញពីមេឌីទែរ៉ាណេដោយឆ្លងកាត់ច្រកសមុទ្រ Gibraltar ដែលស្ថិតនៅចន្លោះប្រទេសអ៊ីស្ប៉ាញនិងម៉ារ៉ុកនៅពេលចេញពីច្រកសមុទ្រ Gibraltar ពួកក្រិចធ្វើដំណើរទៅទិសខាងជើងទៅដល់អង់គ្លេសហើយបន្តរហូតទៅដល់សមុទ្របាល់ទិកពួកហ្វេនីស៊ីវិញធ្វើដំណើរកាត់តាមសមុទ្រក្រហមដែលនៅចន្លោះអ៊ីជីបនិងអារ៉ាប៊ីសាអូឌីតបច្ចុប្បន្នចាក់ចុះទៅទិសខាងត្បូងរហូតទៅដល់ឥណ្ឌាហើយនៅអំឡុងឆ្នាំ600មុនគ្រិស្តសករាជពួកហ្វេនីស៊ីមួយក្រុមបានធ្វើដំណើរតាមនីវីហ្គាឡែចេញពីអ៊ីជីបសរសៀតាមឆ្នេរសមុទ្រនៃទ្វីបអាហ្វ្រិកចុះទៅទិសខាងត្បូងហើយនៅរៀងរាល់យប់ពួកគេតែងតែចូលទៅសម្ចតនៅមាត់ឆ្នេរដើម្បីយកទឹកសាបផឹកផងនិងដើម្បីធ្វើការជួញដូរផងក្រៅពីបានធ្វើដំណើរអស់រយៈពេលជាច្រើនខែពួកអ្នកដើរនាវាហ្វីនីស៊ីក៏ចាប់ផ្ដើមសង្កេតឃើញថាឆ្នេរសមុទ្រនៅតែស្ថិតនៅខាងស្ដាំដៃរបស់ពួកគេដដែលក៏ប៉ុន្តែព្រះអាទិត្យដែលកាលពីពេលចេញដំណើររះនៅខាងឆ្វេងដៃឥឡូវនេះស្រាប់តែមករះនៅខាងស្ដាំដៃវិញពួកគេក៏ដឹងខ្លួនថាពួកគេបានមកដល់ផ្នែកម្ខាងទៀតនៃទ្វីបអាហ្វ្រិកគឺនៅខាងមហាសមុទ្រអាត្លង់ទិកហើយកំពុងតែធ្វើដំណើរឆ្ពោះទៅទិសខាងជើងវិញមិនយូរប៉ុន្មានពួកគេក៏ធ្វើដំណើរមកដល់ច្រកសមុទ្រ Gibraltar ហើយក៏ឆ្លងកាត់ច្រកសមុទ្រនេះចូលទៅក្នុងសមុទ្រមេឌីទែរ៉ាណេវិញដោយធ្វើដំណើរគ្រប់មួយជុំទ្វីបអាហ្វ្រិក